សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន prepositions of time in on and at ដើម្បីមកប្រាប់អំពីរបៀបប្រើប្រាស់របស់វាឲ្យបានត្រឹមត្រូវបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅមើលទាំងអស់គ្នាអូខេទាំងនេះគឺជាតារាង preposition of time in on and at អញ្ចឹងin យើងមើលពីការប្រើប្រាស់គឺគេប្រើនៅក្នុង parts of days months years century decades អញ្ចឹងតិចទៀតខ្ញុំនឹងបញ្យល់វាឲ្យលម្អិតបាទ on ដូចជា day dates holiday without day times of the day ជាដើមបាទអញ្ចឹងយើងទៅមើលអំពីការប្រើប្រាស់ in ឲ្យលម្អិតផងដែរបាទ in អញ្ចឹង in គេប្រើប្រាស់វាទៅក្នុង parts of days បាទគេហៅថាពេលនៃថ្ងៃបើយើងបកប្រែពេលនៃថ្ងៃបើពេលនៃថ្ងៃសំដៅទៅលើពេលព្រឹករសៀលឬក៏ពេលថ្ងៃអីជាដើមបាទបើយើងឃើញអញ្ចឹងគឺថា in the morning បាទមាន in ហើយត្រូវដាក់ the morning in the afternoon in the evening បាទអញ្ចឹង in the morning in the afternoon in the evening ប៉ុន្តែលើកលែងមួយគឺ night អត់ in the night ទេគឺ at night បាទអាហ្នឹងគឺវាមានករណីលើកលែងរបស់វាអញ្ចឹងដែរអញ្ចឹងយើងត្រូវចាំវាបាទចំពោះខែបាទខែយើងមានពីខែមករាដល់ធ្នូអញ្ចឹងគឺខែទាំងអស់ហ្នឹងគឺយើងប្រើ in បាទឲ្យតែខែហើយខែនេះគឺខែมันអាចមានថ្ងៃឬក៏ឆ្នាំជាមួយនេះគឺខែតែម្នាក់ឯងណាបាទអូខេដូចជា in April in January ឬក៏ in March បាទ in March អញ្ចឹងខែមួយទៀតគឺ years គឺឆ្នាំគឺយើងប្រើ in ដែរអញ្ចឹងឲ្យតែឆ្នាំ in 2023 ឬក៏ in 2024 ឆ្នាំមួយទៀតគឺ centuries សតវត្សក៏យើងប្រើ in ដែរដូចជាសតវត្សទី19 in the 19th century in the 20th century ឬក៏ in the 21st century បាទអញ្ចឹងយើងត្រូវប្រើ in ហើយបូក the មួយផងដែរបាទចំពោះមួយទៀតគឺថា decades បាទ decade ទសវត្សក៏យើងប្រើ in ដែរin the 1941s in the 1960 បាទគឺទសវត្សទីឆ្នាំ1941ឬក៏ទសវត្សឆ្នាំ1960បាទអូខេឥឡូវនេះចូលទៅដល់ on បាទចំពោះ on គេប្រើទៅលើថ្ងៃឬក៏ថ្ងៃបុណ្យអូខេចំពោះថ្ងៃគឺសំដៅទៅលើថ្ងៃពីថ្ងៃច័ន្ទអង្គារពុធពហុសុក្រសៅរ៍អាទិត្យនឹងឯងអូខេ for example on Monday on Tuesday on Sunday បាទចំពោះថ្ងៃបុណ្យនេះមានដូចជា on ភ្ជុំបិណ្ឌ day on Christmas day on my birthday on Khmer New Year's Day បាទអញ្ចឹងថ្ងៃបុណ្យនេះគឺសូមបញ្ជាក់ថាថ្ងៃបុណ្យនេះត្រូវមានពាក្យ day នៅខាងក្រោយផងបាទដូចជាពាក្យ on Christmas Day បើសិនជាយើងអត់ដាក់ day នៅពីក្រោយទេកន្លែង Christmas នេះគឺគេអាចដាក់ at Christmas បានតោះណាបាទអាហ្នឹងកន្លែង Christmas គឺយើងថា at Christmas វិញអាហ្នឹងតិចទៀតយើងនឹងជួបវានៅកន្លែង at ម្ដងបាទចំពោះ on គឺយើងប្រើប្រាស់នៅក្នុងកាលបរិច្ឆេទចំពោះកាលបរិច្ឆេទគឺមានន័យថាមានទាំងថ្ងៃទីមានទាំងខែឬក៏អាចមានឆ្នាំឬក៏ត្រឹមតែខែហើយនិងថ្ងៃទីហ្នឹងក៏គ្រប់គ្រាន់ដែរបាទអញ្ចឹងយើងមើលទាំងអស់គ្នា on April 15 on December 15 បាទអញ្ចឹងបើសិនជាយើងដាក់ខែតែម្នាក់ឯងក៏មិនអាចប្រើ on បានដែរ
ត្រូវតែមានខែឬក៏ថ្ងៃអាហ្នឹងគេហៅកាលបរិច្ឆេទតោះណាបាទឥឡូវយើងចូលទៅដល់ add ម្ដងបាទចំពោះ add គឺយើងប្រើជាមួយនឹង holidays without day ឬក៏ថ្ងៃបុណ្យថ្ងៃឈប់សម្រាកតែគ្មានពាក្យ day បាទដូចខ្ញុំបញ្យល់ដែរបាទដូចជា add Christmas add Thanksgiving ជាដើមបាទអានេះគឺជាបុណ្យរបស់ខាងប៉ែកអឺរ៉ុបបាទអញ្ចឹងអត្ថន័យនៃការ on Christmas Day ហ្នឹងហើយនឹង at Christmas ហ្នឹងគឺវាអាចខុសគ្នាបន្តិចតួចដែរបាទអូខេ times of the day ឬក៏ specific time បាទពេលវេលាជាក់លាក់អញ្ចឹង times of the day នេះគឺស្តៀងទៅនឹងin ដែរបាទមានន័យថាពេលវេលានៃថ្ងៃអញ្ចឹងណាបាទប៉ុន្តែវាជាករណីលើកលែងហើយក៏អ្វីដែលយើងត្រូវចាំដែរបាទដូចជា at noon បាទយើងបើសិនជាយើងនិយាយ at គឺត្រូវ at noon បាទมันអាចនិយាយ at afternoon បានទេអាហ្នឹងវាចូល in ហើយបើយើងប្រើ in ត្រូវ in the afternoon ឲ្យគ្រប់របស់វាអញ្ចឹងណាបាទអញ្ចឹងបើយើងនិយាយ noon យើងត្រូវប្រើ at noon ហើយដូច at night នេះខ្ញុំបានបញ្ជាក់រួចហើយ at night បាទ at night អាហ្នឹងគឺជាករណីលើកលែងដែរ at midnight បាទ midnight ប្រែថាពាក់កណ្ដាលរាត្រីពាក់កណ្ដាលរាត្រីម៉ោង 12 យប់ណាអូខេយើងប្រើ at night ចំណាំមានតែ3ហ្នឹងឯងអត់ដែរបាទចំពោះ specific time ពេលវេលាជាក់លាក់ពេលវេលាជាក់លាក់គឺម៉ោងហ្នឹងឯងឲ្យតែម៉ោងគឺយើងត្រូវប្រើ at ហើយបាទដូចជា at 6 o'clock at 5:30 at 7 at 8 at 9 at 10 គឺត្រូវប្រើ at ទាំងអស់ specific time ពេលវេលាជាក់លាក់យើងចូលមកដល់ទីបញ្ចប់ហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់អំពីការប្រើប្រាស់ in at ហើយនឹង on ហើយសង្ឃឹមថាយើងនឹងប្រើប្រាស់វាឲ្យបានត្រឹមត្រូវហើយលែងខុសទៀតហើយណាហើយបើទោះបីជាយើងមិនអាចយល់បានវាមានចំណុចផ្សេងទៀតដែលយើងមិនយល់អាចថាវាមិនមាននៅក្នុងអ្វីដែលខ្ញុំបញ្យល់ទេប៉ុន្តែក៏វាជួយសម្រាលនៅចម្ងល់បានមួយចំនួនផងដែរបាទអញ្ចឹងចុងក្រោយខ្ញុំសូមអរគុណហើយកុំភ្លេចជួយ Subscribe ដើម្បីវីដេអូបន្តផងដែរបាទសូមអរគុណ